យើងគ្រាន់តែប្រើដងកាំបិតពុះនៅតាមក្លែបមើមខ្ទឹមហើយសកត់ពីលើអង្គាបន្តិចបន្តិចចេញមកទាំងអស់យ៉ាងស្រួលមិនបាច់បកប្រលេះម្ដងមួយម្ដងមួយទេប្រើស្រោមដៃសម្រាប់វេចខ្ចប់ថ្នាំដល់ធ្មេញច្រែះដល់ធ្មេញទៅធ្វើដំណើរកម្សាន្តជាគ្រួសារធ្វើអញ្ចឹងស្រួលខ្លាំងមែនតើរបៀបយកពងក្រហមចេញពីពងសឲ្យងាយស្រួលប្រើតែដបទឹកសុទ្ធណាបឺតវាញែកចេញពីគ្នាយ៉ាងស្រួលមិនបាច់ស្រង់ប្រើដៃនាំតែប្រឡាក់ទេប្រើវែកជ្រលក់ទឹកក្តៅហើយលាបប្រេងបន្តិចហើយចាំចាក់ពងចូលពេលហ្នឹងយើងអាចស្រោះពងមកបានមូលស្អាតហើយអត់ជាប់វែកទេស្អាតខ្លាំងមែនតើដាក់លើសាឡាត់អីអែមហ្មងប្រើតែដបទឹកសុទ្ធកាត់មកកណាត់ចេះមកគ្រាប់ធញ្ញជាតិមិនបាច់រកកឡច្រកមិនបាច់ចាំចាក់ម្លែកអីទេស្រួលខ្លាំងមែនតើថងចាស់ចាស់យើងទិញអីមកគេច្រកឲ្យហើយណាបាច់បោះចោលទេមូវារុំបត់ដាក់តគ្នាអញ្ចឹងមកយើងនៅប្រើបានទៀតមានរបៀបមានសណ្ដាប់ធ្នាប់ស្រួលប្រើត្រូវការទាញខ្វាច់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 មានតែតពួកមួយទៅយកបឺតទឹកមួយងាប់ហើយបញ្យួរបូប្រមាណក៏បានដែរដាក់មកប្រមាណម៉ូតប្រមាណកងអត់ដែលដឹងសោះថាឈើចាក់ធ្មេញយកមកបកសបកគីវីស្រួលអញ្ចឹងរាល់ដងចិត្តឡើងទ្រាំទៅហើយអាគីវីនឹងឡើងទៅវ៉ាក់ក្បាលរមណេដែលកាន់ស្នឹមរាប់ខែរាប់ឆ្នាំហ្នឹងយើងប្រើតែសាប៊ូម្សៅលាយជាមួយទឹកខ្មេះហើយនិងទឹកសយើងធម្មតាយកមកបាញ់បាញ់បាញ់ភ្លឺចែងចាំងដូចថ្មីអញ្ចឹងស្វាយរាល់ដងយើងធ្លាប់តែចិត្តសបកតបមកចិត្តដុំដុំដាក់លើចានអត់ទេគេចិត្តពីចំហៀងចេះហើយយកលភាដួសញ៉ាំបដ ாய் ស្រួលហើយអត់បាច់បាក់លាងចានទេរបៀបខ្ចប់គៀវមួយនេះខ្ញុំតែមិនឃើញលើកទី1ទេតាំងពីកើតមកឆ្លាតខ្លាំងមែនតើបកែរនឹកតែសើគាត់ហ្មងរាល់ដងស្រោមជើងយើងពិបាកគក់ខ្លាំងណាស់មែនទេវាទុនវាទូចលែកឡាប្រើដបទឹកសុទ្ធមកដាក់វាទៅឃើញទេឡើងលែកឡាឲ្យដោះមកស្រឡាញ់ចិត្តសបកដលងបែបនេះហាតនីអត់មុតដៃទេអត់ចេះមុតដៃហ្មងដោតចកោះសិនមកធ្វើជាដងកាន់តបមកឈូសដល់ណាក៏អត់មុតដៃដែរអាឧបករណ៍ដោះឆ្នាំងដែលយើងកាន់កុំឲ្យខូចកញ្ចក់ដៃហ៎គេលក់ឡើងប្រមាណដុល្លារនេះគ្រាន់តែធ្វើខ្លួនឯងជាមួយនឹងសបកដបទឹកសុទ្ធមកអែមវិធីមួយនេះហាដោយព្រីដែលយើងប្រើឲ្យដកទុកហ្នឹងណាលែងល្វីងល្វាន់ញ៉ៃញ៉ៃទៀតហើយហុំវាឲ្យជុំឲ្យអស់ខ្សែវាលេងមកតបមកដោតវាចូលខ្លួនឯងវិញតែញ៉ាំអាសាច់គោចលួញគេសាច់គោកិនគេហ៎ជាឆ្ងល់គេដោតមិនសាច់ឡើងម៉ត់ដោតមិនឲ្យជាប់តាមពិតចឹងសោះកាត់តែដបទឹកសុទ្ធមកសកត់វាទៅហើយថងដែលយើងជ្រុលចង់ស្លាប់មុខហើយណាពិបាកហូសឡើងឈឺដៃវិញវិញវិញវាចឹងមកហ៊ុនចូលគ្នាវានឹងចេញមកដល់ងាយវិធីមួយនេះខ្ញុំមិនដែលប្រើសោះតាំងពីកើតមកប៉ុន្តែគេថាល្អប្រើបងប្អូនបើប្រើហើយបានផលល្អប្រើចាំខមមិនប្រាប់ខ្ញុំផងចង់ស្លឲ្យពងមាន់ចេញមកសរសៃសៃស្អាតត្រូវកូរទឹកឲ្យវិលឲ្យខ្លាំងជាមុនតមកចាំចាក់ពងមាន់ចូលពងមាន់នឹងចេញមកសរសៃស្អាតហ្មងបើយើងចង់បានតកដាក់ភេសជ្ជៈញ៉ាំមិនបាច់បាក់ខ្វេះណាយើងដាក់តកហ្នឹងណានៅក្នុងទូពេលដាក់ទឹកដាក់ទឹកកន្លះដបបាត់ហើយហើយដាក់វាផ្ដេកហើយចាក់ភេសជ្ជៈញ៉ាំទៅយើងមិនបាច់ក្បាក់ខ្វេះតកអីវិធីលាងម៉ាស៊ីនកិនសាច់ដោះចេញមកលាងក្បិតវាអាចនឹងមុតដៃប៉ុន្តែចាក់សាប៊ូចូលឲ្យឲ្យវាក្លុកលាងខ្លួនវាទៅយើងអត់មុតដៃស្អាតដូចគ្នា